បាទនេះរោមអញ្ជុលឃើញហ្នឹងដាងទីពណ៌រោមអញ្ជុលឈ្មោះឃើញហ្នឹងស្អាតហើយពណ៌ឈុតថ្មីឃើញដាងរោមអញ្ជុលបាទណាឃើញឈ្មោះរៀងទេស្អាតហ្នឹងណាមេដាងទីពណ៌បាទអញ្ចឹងសម្រាប់បងចង់បានឈុតនេះកុំភ្លេចឆាអរគុណ